សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនប្រជាកសិករទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់បាទអញ្ចឹងនៅក្នុងថ្ងៃនេះបាទជួបជាមួយនឹងខ្ញុំបាទសូសវណ្ណរិទ្ធជាថ្មីម្ដងទៀតនៅក្នុងសប្ដាហ៍ទី6ហើយក៏ជាឃ្លីបទី6របស់ខ្ញុំសម្រាប់ដំណាំពោតដែលនៅក្នុងថ្ងៃនេះគឺយើងលើកយកពាក់ព័ន្ធជាមួយនឹងប្រធានបទដែលយើងត្រូវរៀបចំដីក្រោយពេលដែលយើងប្រមូលផលពោតរួចអញ្ចឹងបានន័យថានៅពេលដែលយើងប្រមូលផលពោតរួចរាល់ហើយតែយើងគួររៀបចំដីរបស់យើងយ៉ាងម៉េចដើម្បីឲ្យបានល្អត្រៀមដាំនៅក្នុងរដូវកាលក្រោយទៀតបាទពីព្រោះដោយសារដែលខ្ញុំលើកយកនៅប្រធានបទនេះគឺខ្ញុំឃើញប្រជាកសិកររបស់យើងខ្លះគឺលោកមិនបានត្រៀមនឹងរៀបចំដីដើម្បីជួយសម្រួលទៅដល់ដីទេអញ្ចឹងបានន័យថាបើសិនជាដីរបស់យើងវាមានបញ្ហានៅពេលដែលយើងប្រើប្រាស់ជាមួយនឹងពពុះបាទថ្នាំពុលផ្សេងផ្សេងបាទច្រើនណាបាទពពុះគីមីផ្សេងផ្សេងច្រើនណាវាអាចនឹងមានផលបាទប៉ះពាល់ទៅដល់ដីរបស់យើងវាជារឿងដែលជាមិនផុតទេបាទក៏ប៉ុន្តែយើងមានវិធីសាស្ត្រយ៉ាងម៉េចដើម្បីជួយកែសម្រួលបាទពីព្រោះថារាល់សារធាតុគីមីទាំងអស់នៅពេលដែលវាធ្លាក់ចូលទៅដល់ក្នុងដីសារធាតុខ្លះវាមិនអាចបំបែកកាកសំណល់ខ្លួនឯងដល់ខ្លួនឯងបានបាទអញ្ចឹងវាត្រូវទាមទារជួយឲ្យម្ចាស់ដីនឹងគឺជួយសម្រួលធ្វើយ៉ាងណាធ្វើឲ្យដីរបស់យើងនេះវាមានសំណើមល្អវាមានអុកស៊ីហ្សែនដីយើងវាមិនបាទជូរពេកវាមានកម្រិតអាស៊ីតបាសឬក៏កម្រិត pH នៃដីនេះគឺសមស្របបាទជាមួយនឹងសារធាតុចិញ្ចឹមដែលយើងហៅថាជីដែលយើងដាក់ទៅនេះបាទអញ្ចឹងមិនថាជី NPK ជីធម្មជាតិយើងសុទ្ធសឹងតែប្រើបាទឲ្យត្រឹមត្រូវទៅតាមលក្ខណៈបច្ចេកទេសវានឹងមានផលប្រយោជន៍សម្រាប់ដីប្រជាកសិកររបស់យើងបាទអញ្ចឹងដូចខ្ញុំធ្លាប់ជម្រាបជូនមកហើយថាដីរបស់យើងបាទមិនមែនគេមិនឲ្យយើងប្រើនៅសារធាតុគីមីផ្សេងផ្សេងគេឲ្យយើងប្រើប៉ុន្តែឲ្យយើងប្រើឲ្យមានកម្រិតបាទឲ្យប្រើឲ្យត្រូវទៅនឹងលក្ខណៈបច្ចេកទេសបាទហើយនៅពេលដែលយើងប្រើវាហើយតែយើងយកអ្វីដើម្បីមកជួយកែសម្រួលបាទរាល់ពពកកាកសំណល់ដែលវាជ្រាបចូលក្នុងដីដែលវាកកក្តាំងក្នុងដីនឹងគឺវាមានបាទពពកផលិតផលខ្លះឬក៏ប្រភេទបាទគេហៅថាពពកកបោកសកម្មខ្លះនឹងគឺអានឹងហើយដែលវាជួយទៅដល់ដីរបស់យើងបាទវាជួយកែសម្រួលបាទវាមិនធ្វើឲ្យដីរបស់យើងវាជូរពេកបាទវាមិនធ្វើឲ្យកម្រិតបាទ pH របស់យើងវាចុះកាន់តែទាបនឹងគឺម្សៅកបោកសកម្មនឹងឯងហើយបូករួមជាមួយនឹងពពកដើមពោតដែលវានៅសល់នៅក្នុងចំការហ្នឹងបាទអញ្ចឹងហើយទើបខ្ញុំលើកយកឃ្លីបចុងក្រោយគេការប្រមូលផលវិញតែយើងគួររៀបចំដីយ៉ាងម៉េចទីមួយគឺជាកសិកររបស់យើងលោកអាចភ្ជួរចប់បាទភ្ជួរកំទេចដើមបាទបាទដើមពោតទាំងអស់នឹងចោលហើយបាទហើយយើងអាចប្រើប្រាស់នៅជាមួយនឹងកបោកសកម្មដែលខ្ញុំជម្រាបជូនថាដូចការដែលយើងចាប់ដើមបាទរដូវកាលទី1អញ្ចឹងពេលដែលយើងភ្ជួរហាដីពីព្រោះថាកបោកសកម្មទាំងអស់នោះគឺវាមានតួនាទីយ៉ាងសំខាន់ក្នុងការជួយកាច់រំលួយបាទជួយធ្វើឲ្យកាកសំណល់ទាំងអស់នោះគឺវាពុកផុយនៅក្នុងដីរបស់យើងអញ្ចឹងទាំងដើមពោតទាំងពពុះស្មៅងាប់តើឬក៏ពពុះថ្នាំពុលផ្សេងផ្សេងដែលយើងប្រើបាញ់ទៅបើសិនជាយើងបានប្រើកបោទៅគឺវាទៅជួយសម្រួលទាំងអស់នោះបាទអានឹងហើយដែលវាធ្វើឲ្យដីរបស់យើងទោះបីជាយើងប្រើយ៉ាងម៉េចបាទប្រើជីបាទប្រើថ្នាំពុលយ៉ាងម៉េចវាមិនខូចប៉ះពាល់ទៅដល់ដីរបស់យើងគឺដោយសារយើងដឹងអំពីបច្ចេកទេសក្នុងការកែសម្រួលជួយដល់គេពីព្រោះថាសប្តាហ៍នេះបើសិនជានិយាយអំពីតាមទម្លាប់របស់វិជ្ជាកសិកររបស់យើងទី1បាទហើយក៏ខ្ញុំសូមអធិស្ឋានបាទពីព្រោះថាអានេះខ្ញុំគ្រាន់តែលើកជាទម្លាប់មួយរបស់វិជ្ជាកសិកររបស់យើងទី1គឺយើងប្រើបាទ
ថ្នាំបាញ់បាទស្មៅទី2គឺយើងរកជីប្រើប្រាស់បាច់ទី3បាញ់ពើបបោឃើញបាទអានេះគឺជាទម្លាប់មួយដែលកសិករតែងតែធ្វើជារៀងរាល់ឆ្នាំបាទរដូវកាលណាឆ្នាំណាក៏ដូចឆ្នាំណាឆ្នាំណាក៏ដូចដែលយើងតែងតែដាំដំណាំហើយធ្វើបាញ់នេះអញ្ចឹងយើងអត់បានកលេចទៅមើលដីរបស់យើងនៅពេលដែលយើងចេះតែប្រើបាទចេះតែប្រើដីបាទចេះតែទាញប្រយោជន៍ពីដីបាទក៏ប៉ុន្តែយើងអត់មើលថែដីរបស់យើងថាតើវាខូចខាវាបាត់បង់អីខ្លះហើយបាទយើងដឹងតែប្រើបាទយើងដឹងតែទាញប្រយោជន៍ពីដីបាទប៉ុន្តែយើងអត់បានដឹងថាយើងកំពុងតែបំផ្លាញដីខ្លួនឯងដោយយើងមិនបានថែរក្សាដីឲ្យល្អអញ្ចឹងដើម្បីថែរក្សាដីឲ្យល្អនេះបាទបើសិនជាយើងមានលាមកសត្វឬក៏ជីកំប៉ុស្តគឺយើងអាចយកទៅបាទដាក់ក្នុងបាទចាក់ក្នុងចកាពោរបស់យើងចាក់ចំបាទដាក់វាទៅហើយភ្ជួរវាកប់លុបហើយប្រើម្សៅកាបោកសកម្មនឹងឯងគឺដើម្បីឲ្យវាទៅកាច់ភុយហើយវាជួយទប់នឹងមេរោគបាទដែលវាជាមេរោគដែលវាកើតចេញពីដីដែលវាធ្វើឲ្យដំណាំពោតរបស់យើងនឹងអាចទៅជារលួយរឹសរលួយគល់ពុកគល់ក៏ផ្សិតសសរទៅបាទឃើញទេបាទអញ្ចឹងអានឹងវិធីសាស្ត្រគ្រាន់តែយើងប្រមូលផលមួយហើយជាកសិករយើងលុបភ្ជួរបាទមកជើងចោលទៅភ្ជួរកប់វាលុបចោលបាទទី2នៅពេលដែលយើងភ្ជួរកប់លុបចោលហើយគឺយើងអាចកបោបាទបាយសម្រាប់ទុកមេរោគចាំដល់ពេលរដូវកាលយើងឥឡូវមានភ្លៀងបាទធ្លាក់មកគ្រប់គ្រាន់ហើយយើងត្រៀមដាំជាលើកទី2នេះចាំយើងភ្ជួរម្សាទៀតហើយយើងប្រើជីគ្រាប់បាទឬក៏យើងប្រើជីកំប៉ុស្តដែលយើងមានតាមមជ្ឈបាយដែលជាកសិករយើងលោកងាយស្រួលចាំយើងចាប់ដាំដាំជាបន្តទៅទៀតអានឹងហើយដែលវាមិនមានបញ្ហាពីព្រោះថាឫសរុក្ខជាតិនេះសំខាន់ដីក៏សំខាន់ពីព្រោះថាឫសរុក្ខជាតិស្រូបយកសារធាតុចិញ្ចឹមចេញពីក្នុងដីបាទមិនមែនស្រូបពីលើអាកាសទាំងស្រុងអត់ទេអញ្ចឹងចេញពីក្នុងដីសារធាតុរ៉ែផ្សេងផ្សេងបាទសារធាតុចិញ្ចឹមផ្សេងផ្សេងគឺនៅក្នុងដីអញ្ចឹងកាលណាបើសិនជាដីយើងមិនល្អដីដែលវាមានរោគច្រើនឬក៏ប្រភេទដីរបស់យើងដែលវាមានសារធាតុចិញ្ចឹមខ្លះបាទដែលវាទប់គ្នាបង្អាក់គ្នាមិនឲ្យនេះបាទដីដែលជួឬជុំធ្លាប់ជម្រាបជូនហើយដែលវាកើតឡើងចេញពីពពួកអលុយមីញ៉ូមស្ពាន់ធွားហើយនឹងដែកនេះដែលវារលាយខ្លាំងអញ្ចឹងវាទៅទប់សារធាតុផ្សេងផ្សេងនោះគឺมันអាចកករលាយបានជាពិសេសគឺផូស្វ័រឬយើងហៅថាផូស្វ័រនេះឯងបាទបើសិនជាវាមានច្រើនលើកកំណត់អាស៊ីតនៃដីរបស់យើងគឺបានន័យថាវាទៅធ្វើឲ្យសារធាតុផូស្វ័រគឺកកក្តាំងនៅក្នុងដីបាទអញ្ចឹងសម្រាប់คลิปមួយនេះគឺខ្ញុំជម្រាបជូនវែងបន្តិចដើម្បីឲ្យប្រជាកសិករយើងលោកដឹងបាទពាក់ព័ន្ធជាមួយនឹងបាទការប្រាស្រ័យថ្នាំពុលផ្សេងផ្សេងការកែសម្រួលហើយនឹងគឺយើងត្រូវថែទាំដីក្រោយពេលដែលយើងប្រមូលផលរួចបាទសង្ឃឹមថាអាចវែងជាងคลิปមុនបន្តិចបានសង្ឃឹមថាប្រជាកសិកររបស់យើងលោកនឹងទទួលបានចំណេះដឹងបាទសូមអរគុណហើយក៏សូមជម្រាបលាបាទ